បាទសួស្តីបងប្អូនអរគ្នាបាទជាទីមេត្រីថ្ងៃនេះជួបជាមួយខ្ញុំលឹបសាលីបន្តកាហ្វេនៅពេលរាត្រីអឺជាកាហ្វេឆ្ងាញ់រសជាតិឆ្ងាញ់រសជាតិនិយមជាកាហ្វេមួយដែលស្តង់ដានាំចូលមកសម្រាប់ស្រុកខ្មែរហើយជាពិសេសគឺមានការទទួលស្គាល់ហើយពេញនិយមណាមិនត្រឹមតែទាំងរសជាតិទាំងក្លិនហើយជាពិសេសគឺសុខភាពល្អសម្រាប់អ្នកបំពេញកាតព្វកិច្ចដូចខ្ញុំការងារច្រើនហើយនៅពេលយប់យើងអាចញ៉ាំបន្ថែមដើម្បីប្រក្រប់ធម៌ពលហើយជាពិសេសធ្វើឲ្យខួរក្បាលយើងស្រឡះហើយគេងលក់ស្រួលប្រសិនជាបងប្អូនអឺមិនជឿអាចសាកបានតោះចូលរួមសាកទាំងអស់គ្នាជាមួយនឹងកាហ្វេ Well។